Assalamu alaikum wa rahmatullahi wa barakatuh បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់តោះនាំគ្នាសម្ដាប់នៅស្ថានភាពរបស់បណ្ដាសាឡោះបន្ទាប់ពី Salat Asr នាថ្ងៃជុំអេសតើពួកគាត់បានធ្វើអ្វីខ្លះជាការប៉ុណ្ណេះពេលវេលាបន្ទាប់ពី Salat Asr ឬក៏សម្បះយ៉ាង Asr នាថ្ងៃជុំអេសរហូតដល់ថ្ងៃលិចគឺជាពេលមួយដ៏អស្ចារ្យគឺជាពេលមួយដែល Allah Subhanahu wa ta'ala ទទួលនិងឆ្លើយតបនៃការបួងសួងរបស់យើងដូចជាមានការរៀបការនៅក្នុងហាទីសជាច្រើនហើយដូច្នេះហើយបណ្ដាសាឡោះពួកគេមិនដែលធ្វើប្រហែសប្រងើយកន្តើយនៅពេលវេលាដែលល្អៗបែបនេះឡើយហើយដូច្នេះហើយចុះស្ដាប់នៅពាក្យសម្ដីរបស់ Sulaiman Tamimi rahimahullah ដែលគាត់បាននិយាយថាكان طاووس إذا صلى الأسرى يوم الجمعة استقبل الكبلة ولم يكلم أحدا حتى تغرب الشمس من نتها بين طاووس لبين قوات بان صلاة الأسرى هاي نتها جمعة كو قوات بان باي تغرب الكبلة هاي قوات من نجي جمعي ننام نعلاي رحوت دال تغيليនេះបញ្ជាក់អំពីការយកចិត្តទុកដាក់របស់តាវូសរ៉ាហ៊ីមុលឡាដែលកែទូអានៅពេលវេលាដ៏អស្ចារ្យនេះហើយដូចគ្នារូបដែរអលហារីសប៊ីនមីស្គីនរ៉ាហ៊ីមុលឡាគាត់បាននិយាយថារ៉ៃតុលមុហ្វាត់ដលប៊ីនហ្វូដាលហរ៉ាហ៊ីមុលឡាអ៊ីដាសាល់លលជុំអេជាលាសាអ៊ីឡាសាឡាតិលអស្រីហ្វីលមីស្ជីដហ្វាអ៊ីដាសាល់លលអស្រាخلى في ناحية المسجد وحده فلا يزال يدعو حتى تغرب الشمس من ايتها قنم بان كين مفضل بن فضالة رحمه الله لبين اقوان بان صلاة جمعة هاي كيكون انكوي نخنو مسجد رهو دال صلاة أسر من اين ដូច្នេះនៅពេលដែលគាត់បានសាឡាតអសារហើយគឺគាត់អង្គុយម្នាក់ឯងគាត់នៅគៀនមស្ជីដគាត់នៅតែស្ទូអាគាត់នៅតែសំបងសួងពីអល់ឡោះស៊ុបហានាហូវតាអាឡារហូតដល់ថ្ងៃនេះតែនេះគឺបញ្ជាក់អំពីការយកចិត្តទុកដាក់របស់បណ្ដាសាឡាហ្នេះពេលដ៏អស្ចារ្យនេះគឺចន្លោះពីបន្ទាប់ពីការសាឡាតអសារពីការសម្បះយ៉ាងអសារនៅថ្ងៃជុំអះរហូតដល់ថ្ងៃលិចដូច្នេះយើងទាំងគ្នាមិនត្រូវធ្វេសប្រហែសនៅពេលវេលាដ៏ល្អនេះឡើយដើម្បីឲ្យយើងទទួលបានរឿងដែលល្អៗជាពិសេសគឺការសំបងសួងពីអល់ឡោះស៊ុបហានាហូវតាអាឡាគឺជាពេលអល់ឡោះស៊ុបហានាហូវតាអាឡាឆ្លើយតបវាជាឱកាសមាសសម្រាប់យើងទាំងអស់គ្នាវ៉ាសាឡឡោះអាឡានប៊ីណាមូហាំម៉ាត់